cháu. Một xung khó đặt chất khó cháu. Tổng sân cháu nhằm phát. Thank you.
ាញ់ត្រីចម្រុះហ្មងមានក្រាញ់ហ្នឹងសាច់ដំពោកហើយទៅទៅដាក់ម៉ានម៉ោងម៉ានត្រីហ្នឹងបងពីទីពីទីនេះមានដាក់មកThank you.